បាទសូមជម្រាបសួរនៅថ្ងៃនេះបាទខ្ញុំសូមជម្រាបប្រាប់ពីដើមលុយម្យ៉ាងដែលជារុក្ខជាតិដែលទូទាំងពិភពលោកតែងតែនិយមដាំពីព្រោះថាគេមានជំនឿថាដាំលុយនេះនឹងជួយថែរក្សាយើងសុខសប្បាយហើយនឹងរកទទួលទានមានបានខ្ញុំបានដាំលុយនេះរយៈពេល17ចូល18ឆ្នាំហើយគឺផ្កា2ដងហើយតែប្រមាណជា7ឆ្នាំមុនហ្នឹងកាលម្ដងតែมันបានផ្លែទេគឺបានជ្រុះតែលើកនេះបាទគឺបានផ្កាជាលើកទី2គឺនៅថ្ងៃទី13ខែ7ឆ្នាំ2016គឺចាប់ផ្ដើមរីកហើយនៅថ្ងៃនេះសូមអញ្ជើញមើលទាំងអស់គ្នាអ្នកខាងលើខ្ញុំបានលម្អដើមផ្កាអូឃីដេក៏បានរីកដូចគ្នាដែរគឺស្អាតណាស់មានពណ៌សពណ៌លឿងក៏ដូចជា highlight ពណ៌ស្វាយបាទសូមជួយមើលទាំងអស់គ្នាបាទនេះហើយគឺជាផ្កានៃដើមលុយដែលកំពុងតែរីកបាទខ្ញុំសប្បាយចិត្តណាស់ដែលខ្ញុំមិនបានដែលឃើញថាដើមលុយគឺមានផ្ការីកស្អាតបែបនេះទេខ្ញុំមានជំនឿទៅលើដើមលុយព្រោះដើមលុយអាចជួយខ្ញុំឲ្យខ្ញុំមានអារម្មណ៍ល្អជារៀងរាល់ថ្ងៃថ្ងៃណាក៏ខ្ញុំមើលថែរក្សាស្រោចទឹកសូមអរគុណបាទ